វីនអូលោកប្រធានខ្ញុំខំតាមរកនាងហើយខលទៅក៏មិនចូលម៉ែណាអវីនខ្ញុំក៏តាមរកអវីននេះគ្នាដែរអវីនឈប់សិនអវីនអវីនអវីនឈប់សិនអវីនឈប់សិនអវីនឈប់សិនបានណាខ្ញុំសុំពេលបន្តិចនិយាយវ៉ាវិនម៉ាណែតាមពិតទៅខ្ញុំដូចជាគ្មានរឿងអីត្រូវនិយាយជាមួយផងគឺខ្ញុំគ្រាន់តែចង់មកថ្ងៃនេះសុំទៅវិនតែប៉ុណ្្នឹងឯងខ្ញុំមិនដែលចេះប្រកាន់ទោសពេលណាហើយណាមួយអមជាតារាផងមកសុំទោសខ្ញុំអញ្ចឹងវាមិនសមទេអវិនអមគ្រាន់តែចង់និយាយពាក្យសុំទោសជាមួយអវិនតែប៉ុណ្្នឹងអវិនត្រឡប់ទៅធ្វើការវិញណាម៉ែណាអវិនទៅធ្វើការវិញណាតាមពិតទៅខ្ញុំដូចជាមិនមែននឹងអីសំខាន់ដល់ថ្នាក់នឹងឯងហើយណាមួយរឿងកាលពីថ្ងៃមុនខ្ញុំបានបំភ្លេចអស់ហើយមិនបាច់ទុកក្នុងចិត្តទេបានលើអញ្ចឹងខ្ញុំក៏សប្បាយចិត្តដែរអរគុណឯណាវិញមានរឿងអីអូ